សកម្មជនគណៈបកប្រឆាំងទាមទារឲ្យរដ្ឋាភិបាលអនុញ្ញាតឲ្យពួកគេចូលតតាំងក្តីនៅតុលាការមន្ត្រីខំហ្វ្រែលស្នើទៅប្រជាពលរដ្ឋឲ្យទៅចុះឈ្មោះបោះឆ្នោតក្រុមអ្នកសារព័ត៌មានរិទ្ធគុណអភិបាលខេត្តកំពតរឿងគៀបសង្កត់សិទ្ធិសេរីភាពពលករខ្មែររៀបរាប់អំពីការលំបាកពេលជាប់គុកដោយសារការឆ្លងដែនខុសច្បាប់រួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានពុស្ដាបាទលោកដេនកញ្ញាជាទីមេត្រីថ្នាក់ដឹកនាំនិងសកម្មជនគណៈបក្សសង្គ្រោះជាតិទាមទារឲ្យរដ្ឋាភិបាលនិងតុលាការបើកផ្លូវឲ្យពួកគាត់បានចូលតតាំងក្តីក្នុងតុលាការដោយគ្មានការរារាំងដោយលើកមុនមុនទៀតបាទការទាមទារបែបនេះគឺបន្ទាប់ពីតុលាការក្រុងភ្នំពេញបានកោះហៅក្រុមមេដឹកនាំនិងសកម្មជនគណបក្សប្រជាជនចំនួន42នាក់ដែលភាគច្រើនរស់នៅក្រៅប្រទេសឲ្យចូលរួមសវនកម្មលើសំណុំរឿងរួមកម្មិតក្បត់និងញុះញង់នៅដើមខែធ្នូខាងមុខបាទប្រធានតុលាការក្រុងភ្នំពេញឆ្លើយតបថារឿងមន្ត្រីគណបក្សសង្គ្រោះជាតិចង់ចូលកម្ពុជាដើម្បីតតាំងក្តីក្នុងតុលាការគឺមិនពាក់ព័ន្ធនឹងការទទួលខុសត្រូវរបស់តុលាការនោះទេបាទពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីខែសំណងរាយការណ៍ជំនួញព័ត៌មាននេះសកម្មជនបកប្រឆាំងនិងអ្នកឃ្លាំមើលស្ថានភាពនយោបាយលើកឡើងស្របគ្នាថាការរឹបអូសទីស្នាក់ការកណ្ដាលរបស់គណៈបកសង្គ្រោះជាតិជារឿងខុសនីតិវិធីច្បាប់និងគ្រាន់តែជាការសងសឹករឿងនយោបាយប៉ុណ្ណោះការរិះគន់នេះធ្វើឡើងក្រោយពេលតុលាការចេញនៃការបង្គាប់ឲ្យលក់ទីស្នាក់ការដែលជាកម្មសិទ្ធិរបស់គណៈបកសង្គ្រោះជាតិដោយបង្ខំស្របពេលដែលលោកសំរងស៊ីកំពុងស្ថិតនៅសហរដ្ឋអាមេរិកដើម្បីតាមដានរឿងដាក់ទណ្ឌកម្មនិងបង្កក់ទ្រព្យសម្បត្តិរបស់មន្ត្រីធំធំនៃរដ្ឋាភិបាលលោកហ៊ុនសែនប្រធានគណៈកម្មការរដ្ឋបាលគណៈបកសង្គ្រោះជាតិប្រចាំទីក្រុងបាងកកប្រទេសថៃលោកឃ្លៀងបន្លាយយល់ឃើញថាការរឹបអូសនេះជារឿងខុសច្បាប់លោកបញ្ជាក់ថានៅពេលដែលប្រទេសកម្ពុជាមានការផ្លាស់ប្តូរជាវិជ្ជមាននៅថ្ងៃខាងមុខបកសង្គ្រោះជាតិនឹងសាររើតាមផ្លូវច្បាប់ដើម្បីទៀមទាទីស្នាក់ការនោះមកធ្វើជាកម្មសិទ្ធិរបស់គណៈបកសង្គ្រោះជាតិឡើងវិញការរឹបអូសនេះបើតាមអ្វីដែលជាការយល់ឃើញរបស់ខ្ញុំគឺជាការរឹបអូសទាំងរំលោភបំពានដោយមិនពិនិត្យទៅមើលតាមនីតិវិធីច្បាប់ដោយគ្នានេះដែរមេឃុំជាប់ឆ្នោតគណៈបក្សសង្គ្រោះជាតិនៅស្រុកចំការលើខេត្តកំពង់ចាមលោកសយស៊ីថាតយល់ថានេះជាការបង្ហាញដល់មតិជាតិនិងអន្តរជាតិថាតុលាការកំពុងបំពេញច្បាប់និងធ្វើទៅតាមបំណងអ្នកនយោបាយប៉ុណ្ណោះរាល់រឿងក្តីទាំងឡាយបើកណាយើងកាត់ក្តីអត់មានវត្តមានម្ចាស់អសរណាត្រត់ទេយើងកាត់ដោយអាចកំបាំងអញ្ចឹងពីព្រោះថាបិទផ្លូវរបស់តុលាការបើសិនតុលាការបើកផ្លូវឲ្យគាត់ចូលមកហើយតតាំងក្តីនៅចំពោះមុខតក្រមអាហ្នឹងកាត់ក្តីទៅវាត្រត់ទៅតាមផ្លូវច្បាប់ប៉ុន្តែនេះធ្វើទាំងបំពេញរំលោភមកលើច្បាប់នៃប្រទេសកម្ពុជាតែម្ដងសកម្មជនគណៈបក្សសង្គ្រោះជាតិទាំងពីររូបអះអាងបន្ថែមផងដែរថាការបាត់បង់ទីស្នាក់ការគណៈបក្សសង្គ្រោះជាតិនេះពុំមែនជាការបាត់បង់ប្រលឹងឬឫសគល់គណៈបក្សសង្គ្រោះជាតិឡើយដោយសារទីស្នាក់ការនេះគ្រាន់តែជាកន្លែងធ្វើការជួបជុំគ្នារបស់សមាជិកបក្សសង្គ្រោះជាតិប៉ុណ្ណោះប៉ុន្តែប្រលឹងបក្សសង្គ្រោះជាតិស្ថិតនៅក្នុងបេះដូងប្រជាពលរដ្ឋឯនោះទេទោះជាយ៉ាងណាក៏ដោយពួកលោកបដិញ្ញាចាត់ថាបក្សសង្គ្រោះជាតិមិនអាចនៅស្ងៀមបានឡើយនឹងនៅតែបន្តតវ៉ាទាមទារមកវិញនៅស្នាក់ការនោះទោះតាមរូបភាពណាក៏ដោយដូចជាការតស៊ូមតិនៅលើបណ្ដាញសង្គម Facebook ជាដើមព្រោះជាសិទ្ធិពលរដ្ឋដែលមានចែងនៅក្នុងច្បាប់ជុំវិញរឿងនេះអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកអេសានបដិសេធថាតុលាការមិនមែនរឹបអូសទីស្នាក់ការគណៈបកសង្គ្រោះជាតិក្នុងរូបភាពនយោបាយឡើយតែជាការអនុវត្តនីតិវិធីរបស់តុលាការតុលាការគេកាត់សេចក្តីឲ្យតតិតសំរងទីសងបំណុលសំណងជំងឺចិត្តរដ្ឋបាលវិនិច្ឆ័យដល់ដើមមិនដឹងតុលាការគេរឹបអូសយកកម្មសិទ្ធិរបស់អ្នកចាញ់ក្តីថាមិនមែនយកទីស្នាក់ការទេអាទីស្នាក់ការនឹងរឿងទៅឡើយតើតោងបញ្ហានេះមេធាវីរបស់រដ្ឋាភិបាលអះអាងថាការរឹបអូសនឹងបង្ខំលោកទីស្នាក់ការគណៈបក្សសង្គ្រោះជាតិដែលជាទ្រព្យសម្បត្តិរបស់គ្រួសារលោកសំរងស៊ីគឺជាការអនុវត្តត្រឹមត្រូវតាមច្បាប់និងជាការអនុវត្តទូទៅរបស់តុលាការមិនមែនចំពោះតែលោកសំរងស៊ីនិងអ្នកស្រីជូឡុងស៊ូមូរ៉ានោះទេសេចក្តីថ្លែងការណ៍របស់ក្រុមមេធាវីរបស់រដ្ឋាភិបាលចុះហត្ថលេខាដោយលោកមេធាវីគីតិចនៅថ្ងៃទី17ខែវិច្ឆិកាបញ្ជាក់ថាលោកសំរងស៊ីនិងអ្នកស្រីជូឡុងស៊ូមូរ៉ាបានប្រព្រឹត្តអំពើល្មើសច្បាប់ជាច្រើនករណីតុលាការក្រុងភ្នំពេញដែលស្ថិតក្រោមឥទ្ធិពលគណៈបកកាន់អំណាចបានចេញនេការដាក់លក់ទីស្នាក់ការគណៈបកសង្គ្រោះជាតិកាលពីពេលថ្មីៗនេះស្នាក់ការដែលមានទីតាំងនៅសង្កាត់ចាអង្រែលើខណ្ឌមានជ័យរាជធានីភ្នំពេញនោះមានលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិជាម្ចាស់កម្មសិទ្ធិ
តុលាការរបអូសទីតាំងនោះយកទៅលក់ក្រោមហេតុផលយកលុយទៅសងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងមន្ត្រីក្រក្រមួយចំនួនទៀតដែលតុលាការបានកាត់ឲ្យលោកសំរងស៊ីចាញ់ក្តីអ្នកទាំងនោះសរុបជាទឹកប្រាក់ជាង2,500,000 ដុល្លារទង្វើបែបនេះរបស់តុលាការត្រូវបានអ្នកជំនាញផ្នែកច្បាប់មួយចំនួនរិះគន់ថាជារឿងរំលោភច្បាប់ទាំងកំរោលហើយអ្នកតាមដានសង្គមខ្លះទៀតប្រៀបធៀបថាជាអំពើប្លន់ជាចំហប្រព្រឹត្តដោយអាជ្ញាធររដ្ឋាភិបាលលោកហ៊ុនសែនរីឯអគ្គលេខាធិការសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាលោកគៀនពន្លកយល់ឃើញថាការរឹបអូសលក់ឡៃឡុងទីស្នាក់ការគណៈបកនេះគឺជាការសងសឹករឿងនយោបាយដោយគណៈបកកាន់អំណាចចង់កាត់ផ្តាច់ឬគល់គណៈបកសង្គ្រោះជាតិតែម្ដងនេះគេហៅថាខឹងគូទៅវាយរទេសមានន័យថាខឹងសហរដ្ឋអាមេរិកដែលជាមកលក់ទីស្នាក់ការគណៈបកសង្គ្រោះជាតិនេះគឺជាកំសោយមួយរបស់រដ្ឋាភិបាលក្នុងការតតាំងជាមួយនឹងគណៈបកប្រឆាំងហើយក៏ជាប្រសិទ្ធភាពមួយដែលរដ្ឋាភិបាលខ្លួនឯងនឹងជួលថាគណៈបកប្រឆាំងនៅតែមានសកម្មភាពហើយខ្លាចស្រមោលរបស់គណៈបកប្រឆាំងអ្នកតាមដានស្ថានភាពនយោបាយរូបនេះបន្ថែមថាសមាជិកគណៈបកសង្គ្រោះជាតិទាំងអស់គួរតែរួបរួមគ្នាតវ៉ាកុំឲ្យតុលាការលក់ទីស្នាក់ការបករបស់ខ្លួនហើយលោកសំរងស៊ីផ្ទាល់គួរតែបន្តសកម្មភាពការទូតដើម្បីឲ្យសហគមន៍អន្តរជាតិពិសេសប្រទេសប្រជាធិបតេយ្យធំៗដូចជាសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបជាដើមដាក់សម្ពាធបន្ថែមទៀតទៅលើរដ្ឋាភិបាលកម្ពុជាដើម្បីកែប្រែកំហុសរបស់ខ្លួនហើយនឹងលើកដំកើងលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឡើងវិញចា៎នាងខ្ញុំខែសុណងវត្តឈូអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទលោកដានៀងកញ្ញាជាទីមេត្រីលោកដានៀងទើបនឹងបានស្ដាប់សេចក្តីរាយការណ៍របស់អ្នកស្រីខែសុណងស្ដីអំពីសកម្មជនគណៈបកប្រឆាំងនិងអ្នកឃ្លាំមើលរិទ្ធិគុណការរឹបអូសទីស្នាក់ការគណៈបកសង្គ្រោះជាតិតែបញ្ហានេះជាការសងសឹកឬនយោបាយក៏ប៉ុន្តែអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាឆ្លើយតបថាទោះការរឹបអូសនោះគឺជាការអនុវត្តទៅតាមនីតិវិធីរបស់តុលាការបាទបន្ថែមពីលើសេចក្តីរាយការណ៍របស់អ្នកស្រីខែសំណងនេះដែរខ្ញុំបាទនឹងសម្ភាសជាមួយនឹងលោកគៀនពុនលោកជាអគ្គលេខាធិការសម្ព័ន្ធនិស្សិតបញ្ញវន្តកម្ពុជានិងជាតំណាងយុវជនបន្ថែមថាតើយុវជនយល់ឃើញយ៉ាងដូចម្តេចចំពោះអ្នកនយោបាយប្រើបបធរនយោបាយសងសឹកគ្នារហូតដល់ការរឹបអូសយកទីស្នាក់ការរបស់គណៈបកសង្គ្រោះជាតិនេះថែមទៀតផងនោះបាទហើយថាតើការប្រើយុទ្ធសាស្ត្រនយោបាយសងសឹកគ្នារបស់អ្នកនយោបាយបច្ចុប្បន្ននេះនឹងបន្សល់ទុកមរតកអ្វីខ្លះទៅដល់យុវជនសង្គមជាតិទាំងមូលបាទឥឡូវនេះយើងបានភ្ជាប់ទូរស័ព្ទទំនាក់ទំនងទៅលោកគៀនពន្លកបានហើយខ្ញុំបាទសូមជម្រាបសួរលោកគៀនពន្លកពីចម្ងាយបាទបាទជម្រាបសួរបងសេចក្ដីបណ្ឌិតសូមជម្រាបសួរបងប្អូនជនជាតិរួមជាតិខ្មែរទាំងក្នុងនិងក្រៅប្រទេសសូមគោរពបាទបាទពលកដូចពលកបានស្ដាប់សេចក្តីរាយការណ៍របស់អ្នកស្រីខែសំណងពីខាងដើមនេះអញ្ចឹងថាមានមតិខ្វែងគ្នាច្រើនជុំវិញការរឹបអូសទស្សនៈការរបស់គណៈបកសង្គ្រោះជាតិនេះខាងរដ្ឋាភិបាលបានលើកឡើងថាការរឹបអូសនេះគឺជាការដែលអនុវត្តតាមនីតិវិធីរបស់តុលាការក៏ប៉ុន្តែខាងគណៈបកសង្គ្រោះជាតិផ្ទាល់ហើយនិងអ្នកខ្លំមើលសង្គមមួយចំនួនបានលើកឡើងថាការរឹបអូសគណៈបកទស្សនៈការគណៈបកសង្គ្រោះជាតិនេះគឺធ្វើឡើងជាការសងសឹកផ្នែកនយោបាយចុះចំពោះប្រឡងវិញយល់ឃើញយ៉ាងម៉េចដែរបាទបាទចំពោះខ្ញុំសិស្សយុវជនសាលដឹកការរបស់លោកអ៊ំមណាក់ដែលឲ្យរឹបអូសគណៈទស្សនៈការនៃគណៈបកសង្គ្រោះជាតិតែនៅក្នុងនោះមានការសងសំណងទៅលើមន្ត្រីភូមិឃុំរបស់រដ្ឋាភិបាលមានដូចជាការសងសំណងទៅលើលោកនាយករដ្ឋមន្ត្រីហ៊ុនសែន1,000,000ដុល្លារលោកសខេងជាង500,000ដុល្លារហើយនិងលោកហេងសំរិទ្ធជាង60,000ដុល្លារនិងរដ្ឋាភិបាលជាង400,000ដុល្លារបើចំពោះខ្ញុំយល់ថាការរឹបអូសផ្នែកការគណៈបកសង្គ្រោះជាតិហើយនៅប្រកាសលោកឡាយឡុងនេះគឺជាចរិតបែបនយោបាយបាទបាទដោយសារអីដោយសារយើងមើលឃើញថាការរឹបអូសទីស្នាក់ការគណៈបកសង្គ្រោះជាតិនេះគឺជាការដែលប្លន់ទ្រព្យសម្បត្តិរបស់លោកសំសីព្រោះព្រោះអីយើងដឹងហើយថាទីស្នាក់ការគណៈបកសង្គ្រោះជាតិគឺជាកម្មសិទ្ធិរបស់លោកសំសីហើយនិងលោកស្រីជូឡុងសូមារ៉ាដែលជាប្រធានស្ដីទីនៃគណៈបកសង្គ្រោះជាតិបាទអញ្ចឹងយើងដឹងហើយថាតុលាការមានសិទ្ធិត្រឹមតែរក្សាទុកទ្រព្យសម្បត្តិទេព្រោះអីលោកសំមន្ត្រីជាម្ចាស់អំណរនោះគឺគាត់មិនបានយកប្លង់ទៅប្រចាំនៅរដ្ឋាភិបាលទេសំបីតែសនីសាតើតែយើងមានប្លង់ទៅគេអាចប្រសិនបើមិនសងប្រាក់ទៅគឺអាចមានសិទ្ធិក្នុងការរត់ទៅយកផ្ទះឬមួយក៏ដីធ្លីតែប៉ុន្តែ
ហើយយើងឃើញថាលោកសំសីមិនបានយកខ្លងទៅប្រចាំឲ្យមន្ត្រីរដ្ឋាភិបាលណាមួយទេបាទអញ្ចឹងចំពោះខ្ញុំប្រសិនបើអាចរកអស់បានក៏តែម្ចាស់កម្មសិទ្ធិនោះគឺមានការយល់ព្រមប្រគល់ខ្លងទូនអញ្ចឹងខ្ញុំយល់ថាសាលាការនេះគឺជាសាលាការមួយដែលមានចរិតបែបនយោបាយបាទបាទនឹងបើតាមការលើកឡើងរបស់ពលរដ្ឋពាក់ព័ន្ធនឹងបញ្ហាផ្លូវច្បាប់ហើយនឹងមានទវិមួយចំនួនទៀតដែលមើលរឿងនេះយ៉ាងដិតដល់នោះក៏បានលើកឡើងពីបន្តមកដែរថាជាបន្តមកដែរថាការរឹបអូសនេះហាក់បីដូចជាផ្ទុយនឹងច្បាប់ក៏ប៉ុន្តែបែរជាលើកឡើងថាបញ្ហានៃការសងសឹកចំណុចណាមួយពលរដ្ឋអាចពន្យល់ដល់គ្នាថារូបភាពនេះជាការសងសឹកជាជាងការអនុវត្តតាមផ្លូវច្បាប់នោះបាទបាទមែនទែនទៅរូបភាពនេះគឺជារូបភាពមួយដែលជាការសងសឹកជាជាងការអនុវត្តច្បាប់ដោយសារអីដោយសារតែរដ្ឋាភិបាលមានគំនុំគំទួនទៅលើលោកសំសីចឹងដល់ហើយថាក្រោយការរំលាយគណៈបកប្រឆាំងជាតិកាលពីឆ្នាំ2017បាទគឺរដ្ឋាភិបាលបានប្រកាសក្តីស្តាំជាច្រើនទៅលើមន្ត្រីជាន់ខ្ពស់នៃគណៈបកប្រឆាំងជាតិជាពិសេសគឺលោកសំសីតនឹងឯងហើយយើងមើលឃើញថាការដាក់បន្ទុកទៅលើប្រធានគណៈបកប្រឆាំងរូបនេះបាទគឺកាន់តែធ្វើឲ្យគណៈបកប្រឆាំងជាតិនោះគឺមានឈ្មោះល្បីនៅលើឆាកអន្តរជាតិបាទសូម្បីតែសហរដ្ឋអាមេរិកបាទសហភាពអឺរ៉ុបក៏នៅតែទទួលស្គាល់គណៈបកប្រឆាំងជាតិដែរមិនត្រឹមតែប៉ុណ្ណឹងមួយទៀតគឺការចាប់ប្រធានគណៈបកប្រឆាំងជាតិគឺលោកសំខាន់នោះគឺដាក់ពន្ធនាគារនៅត្រពាំងផងហើយបច្ចុប្បន្ននេះគឺជាប់ពន្ធនាគារនៅក្នុងផ្ទះបាទអញ្ចឹងយើងឃើញថាការសងសឹកគ្នាទៅវិញទៅមករបស់រដ្ឋាភិបាលនេះគឺมันមានផលចំណេញអ្វីដល់ប្រទេសកម្ពុជាទេទោះទៅវិញគឺកាន់តែធ្វើឲ្យប្រទេសកម្ពុជានេះជួបផលវិបាកពីក្រៅដូចជាការដាក់ពន្ធកម្មសេដ្ឋកិច្ចរបស់ប្រទេសលោកសេរីធំធំមកជាដើមបាទបាទអរគុណប្រលោកការលើកឡើងរបស់ប្រលោកនេះខ្ញុំនឹកឃើញទៅដល់សុភាសិតខ្មែរមួយហើយអ្នកនយោបាយទាំងចំនួនមុនទាំងចំនួនក្រោយនេះតែងតែលើកឡើងថាការធ្វើនយោបាយនៅក្នុងបរិបទបច្ចុប្បន្នបីដូចជាអនុវត្តតាមសុភាសិតមួយថាទឹកឡើងត្រីស៊ីសមុទ្រទឹកខោចសមុទ្រស៊ីត្រីអញ្ចឹងជានយោបាយបែបសងសឹកបើសិនជាការធ្វើនយោបាយរបស់ខ្មែរឬមួយក៏អ្នកនយោបាយខ្មែរចំនួននេះធ្វើឡើងបែបសងសឹកគ្នាទៅវិញទៅមកដោយមិនសូវជាគិតអំពីផលប្រយោជន៍ជាតិប្រជាពលរដ្ឋជាធំនោះតើវានឹងបន្សល់នៅមរតកហើយនឹងផ្ដល់គ្រោះថ្នាក់ដល់សម្រាប់ជាតិយ៉ាងដូចនេះដែរបាទចំពោះប្រលោកបាទបាទមែនទេទៅក្នុងនាមខ្ញុំជាយុវជនខ្ញុំមិនចង់ឲ្យមានសុភាសិតខ្មែរកើតមានឡើងទៀតទេគឺទឹកឡើងត្រីស៊ីសមោចទឹកហោចសមោចទីទឹកត្រីនេះគឺជាការសងសឹកគ្នាទៅវិញទៅមកមិនចេះចប់មិនចេះហើយទេហើយខ្ញុំសោកស្ដាយដែលមានទឹកនាំប្រទេសកម្ពុជាដែលគាត់លើកឡើងថាបើមានទីអត់ខ្សែបើមានខ្សែអត់ទីបាទអញ្ចឹងហើយក្នុងនាមខ្ញុំជាយុវជនខ្ញុំមិនចង់ឃើញមានទឹកនាំប្រើសម្ដីបែបនេះទេបាទរួមទាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងដែលគាត់លើកឡើងបែបនេះគឺថាយុវជនមិនមានការគ្រប់គ្រងទេហើយអ្វីដែលយុវជនចង់ឃើញគឺចង់ឃើញខ្មែរចេះស្រឡាញ់គ្នាខ្មែរចេះរួបរួមសាមគ្គីគ្នាហើយខ្មែរចេះអាចរួបរួមគ្នាក្នុងការដោះស្រាយបញ្ហាជាតិធំៗជាច្រើនព្រោះយើងដឹងថាប្រទេសកម្ពុជាយើងបច្ចុប្បន្ននេះកំពុងតែរងគ្រោះទូទៅបាទទី1គឺជំងឺ COVID-19បាទទី2គឺការផ្ដាច់ប្រព័ន្ធអនុគ្រោះពន្ធ EBA របស់សហភាពអឺរ៉ុបហើយទី3គឺមកដល់ពេលនេះគឺប្រព័ន្ធអនុគ្រោះពន្ធ GST ហ្នឹងគឺមិនទាន់បានផ្ដល់ឲ្យប្រទេសកម្ពុជាដល់ហើយទេរបស់សហរដ្ឋអាមេរិកហើយមិនត្រឹមតែប៉ុណ្ណឹងទនកម្មធំធំបានធ្លាក់មកជាបន្តបន្ទាប់មានទាំងច្បាប់ Global Ministries Act ដែលដាក់ទនកម្មមន្ត្រីរដ្ឋាភិបាលធំធំបាទហើយថ្មីៗនេះក៏មានការបង្កើតច្បាប់របស់សហភាពអាមេរិកហ្នឹងគឺដាក់ទណ្ឌកម្មទៅលើមន្ត្រីធំធំបន្ថែមទៀតមានដូចជាលោកចៅភិរុនលោកទីវិញអីជាដើមបាទអញ្ចឹងហើយក្នុងនាមជាយុវជនមិនចង់ឃើញអន្តរជាតិចាប់ផ្ដើមដាក់ទណ្ឌកម្មសេដ្ឋកិច្ចមកលើប្រទេសកម្ពុជាទេអញ្ចឹងចង់ឃើញអ្នកនយោបាយទាំងអ្នកនយោបាយរបស់គណៈបកកណ្ដាលអំណាចបាទគណៈបកប្រជាជននឹងហើយនឹងគណៈបកប្រឆាំងនឹងចូលសកសថាដើម្បីដោះស្រាយបញ្ហានយោបាយដែលកើតមាននាពេលបច្ចុប្បន្នហើយនឹងចូលរួមដោះស្រាយអ្វីដែលកើតឡើងចំពោះប្រទេសជាតិ
បាទដើម្បីរួមគ្នាដោះស្រាយបញ្ហាធំធំដើម្បីឲ្យប្រទេសកម្ពុជាហ្នឹងគឺមានការអភិវឌ្ឍបាទហើយជាពិសេសចង់ឃើញអ្នកនយោបាយខ្មែរបាទបើកឡើងវិញនៅសិទ្ធិសេរីភាពលក្ខពិសេសសុខតៃនិងការគោរពសិទ្ធិមនុស្សជាពិសេសគឺបើកឲ្យមានគណៈកម្មការប្រឆាំងចូលរួមក្នុងការបោះឆ្នោតឆ្នាំ2022និងឆ្នាំ2023ខាងមុខបាទបាទពលកបើសិនជាក្នុងករណីដែលអ្នកនយោបាយមិនព្រមសម្របសម្រួលគ្នាមិនព្រមវិលចូលមកតកចរចាជាមួយគ្នាដើម្បីបញ្ចប់ចំនួននេះហើយនៅតែមានគណិតដែលថាចង់ឈ្នះចង់ចាញ់នៅតែប្រើប្រាស់យុទ្ធសាស្ត្រនយោបាយបែបផ្សងសឹកគ្នាទៅវិញទៅមកអញ្ចឹងតើទីបំផុតទៅកម្ពុជាអាចរកដំណោះស្រាយនយោបាយមួយដែលនាំប្រទេសជាតិរបស់ខ្លួននឹងទៅរកសន្តិភាពបានទេមើលទៅបាទមែនទែនទៅយុទ្ធសាស្ត្រនយោបាយដែលចង់ស្ញេះចង់ចាញ់នេះយើងដឹងហើយថាប្រវត្តិសាស្ត្រកម្ពុជាដែលនៅសម័យអង្គរគឺជាគេហៅថាសក្តានុពលប្រទេសដែលមានការរីកចម្រើនហើយមានទឹកដីធំធេងប៉ុន្តែដោយសារតែការចង់ស្ញេះចង់ចាញ់តាមបែបសាមគ្គីជាតិហ្នឹងហើយដែលធ្វើឲ្យក្រោយសម័យអង្គរមកប្រទេសកម្ពុជាធ្លាក់ចុះជាបន្តបន្ទាប់រហូតដល់មានការបាត់បង់ទឹកដី21ខែទៅវៀតណាមបាទ12ខែទៅថៃអញ្ចឹងហើយប្រសិនបើអ្នកនយោបាយខ្មែរនៅតែបន្តការបែកបាក់គ្នាចង់ឈ្នះចង់ចាញ់តទៅទៀតនោះប្រជាពលរដ្ឋខ្មែរគឺមានការបានស្គកទេហើយជាពិសេសហ្នឹងគឺប្រទេសកម្ពុជាគឺមិនមានការអភិវឌ្ឍទេប្រសិនបើនៅតែបន្តនោះស្ថានភាពអន្តរជាតិទាំងផ្នែកនយោបាយនិងទាំងផ្នែកសេដ្ឋកិច្ចនោះធ្លាក់មកជាបន្តបន្ទាប់ហើយអ្នកដែលរងគ្រោះខ្លាំងបំផុតនោះគឺប្រជាពលរដ្ឋកម្ពុជាទាំងមូលដូច្នេះអ្នកនយោបាយប្រសិនបើអ្នកនយោបាយទាំងគណៈបកប្រឆាំងនិងគណៈបកកណ្ដាលអំណាចពលជាតិឆ្លងជាតិប្រសពសូមអ្នកនយោបាយចូលទទួលថាបើរងដំណោះស្រាយមួយហើយបន្តទៅសុខភាពហើយមកដល់នេះថាក្នុងនាមជាជនជាតិខ្មែរអ្នកនយោបាយខ្មែរទាំងពីរគឺអាចនិយាយគ្នាបានក្នុងនាមឈានស្ទាត់ខ្មែរតែមួយខ្ញុំនៅតែមានជំនឿកោលមិនចាំបាច់ពឹងបរទេសបាទបាទអរគុណប្រឡងចំណុចមួយទៀតចង់សួរប្រឡងដែរថាចិត្តពេលបោះឆ្នោតម្ដងនឹងគ្រប់គណៈបកនយោបាយទាំងអស់មិនថាគណៈបកតូចគណៈបកធំគណៈបកខាងណាទេសុទ្ធតែតម្កល់ផលប្រយោជន៍ថាប្រជាពលរដ្ឋនឹងជាម្ចាស់ឆ្នោតប្រជាពលរដ្ឋជាម្ចាស់ប្រទេសម្ចាស់អំណាចតែតែលើកឡើងមិនដាច់ពីមាត់ឲ្យគ្រប់កលតិស័កដែលចិត្តការបោះឆ្នោតចិត្តចូលម្ដងឥឡូវការបោះឆ្នោតចិត្តចូលម្ដងទៀតថាគឺនៅឆ្នាំ2022ខាងមុខនិងឆ្នាំ2023ដែលមានការបោះឆ្នោតសំខាន់គឺបោះឆ្នោតជ្រើសកុមប្រសាឃុំស្កាត់និងបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រជាដើមតើប្រជាពលរដ្ឋនៅក្នុងអំឡុងពេលដែលគ្រប់គណៈបកនយោបាយកំពុងតែលើកដំកើងពួកគាត់ថាជាម្ចាស់ឆ្នោតម្ចាស់ប្រទេសម្ចាស់អំណាចតើប្រជាពលរដ្ឋយុវជនដែលមានទូរន្ទីចូលរួមបោះឆ្នោតជ្រើសតំណាងរបស់ខ្លួននេះគួរតែធ្វើសកម្មភាពអ្វីមួយដើម្បីឲ្យស័ក្តិសមថាខ្លួនជាម្ចាស់ប្រទេសម្ចាស់អំណាចជាម្ចាស់ឆ្នោតពិតប្រាកដហើយមានតម្លៃសម្រាប់ជាតិនោះបាទបាទមែនទែនទៅក្នុងនាមយុវជនហើយនិងប្រជាជនទូទៅត្រូវតែចូលរួមកម្មវិធីនយោបាយឲ្យបានខុសខុសព្រោះអីបើប្រសិនបើយើងមិនចូលរួមតាមការកម្មវិធីនយោបាយមិនចូលរួមកម្មវិធីនយោបាយនៅក្នុងសង្គមទេនោះអ្នកនយោបាយនឹងជិះចេះលែងដែរមានន័យថាអ្នកនយោបាយនៅពេលដែលស្បឆ្នោតហើយគឺមិនបានធ្វើអ្វីតាមដែលខ្លួនសន្យាទេអញ្ចឹងហើយនៅក្នុងនាមជាយុវជនគួរតែបន្តការចូលរួមកម្មវិធីនយោបាយឲ្យបានច្រើនបាទដោយសារអីដោយសារយើងដឹងហើយថាប្រទេសជាតិមួយប្រសិនបើគ្មានការចូលរួមរបស់យុវជនក្នុងវិស័យនយោបាយហើយនៅក្នុងវិស័យផ្សេងៗទៅតើប្រទេសជាតិនោះនឹងទៅជាយ៉ាងណាបាទកុំឲ្យអ្នកនយោបាយចេះតែដឹកសមោះបាទអីអ្វីដែលយុវជនចង់ឃើញគឺចង់ឃើញគណៈបកមួយដែលមានភាពស្មើគ្នាជាមួយនឹងគណៈបកកណ្ដាលអំណាចដូចជាគណៈបកប្រជាជាតិជាដើមហើយយើងដឹងហើយថាក្រោយការរំលាយគណៈបក្សប្រជាជាតិឆ្នាំ2017យើងក៏មានការរៀបចំការបោះឆ្នោតនៅឆ្នាំ2018ដែរតែថាគួរថាតើការបោះឆ្នោតនៅឆ្នាំ2018បាទអន្តរជាតិជាពិសេសលោកសេរីទាំងសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបបាទទទួលស្គាល់រដ្ឋាភិបាលកម្ពុជាដែរឬទេចឹងហើយយុវជនចង់ឃើញលំហនៃលក្ខវិជ្ជាសុខភាពនិងការគោរពសិទ្ធិមនុស្សនៅឆ្នាំ2022នឹងឆ្នាំ2023នេះឲ្យមានគណៈបកប្រឆាំងមួយដែលប្រជាជនមានទំនុកចិត្តដូចជាគណៈបកសង្គ្រោះជាតិនោះគឺចូលរួមការបោះឆ្នោត
ស្របទៅតាមរដ្ឋធម្មនុញ្ញដែលប្រទេសកម្ពុជាយើងគឺប្រកាន់យករបបប្រជាធិបតេយ្យសេរីពហុបកបាទហើយការបោះឆ្នោតដែលមានការចូលរួមគណៈបកប្រឆាំងមួយដែលប្រជារាស្ត្រគ្រប់គ្រងគឺលទ្ធផលនៃការបោះឆ្នោតនោះអន្តរជាតិជាពិសេសប្រទេសលោកសេរីនឹងទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតអញ្ចឹងអ្វីដែលសំខាន់គឺទៅលើរដ្ឋាភិបាលថាតើរដ្ឋាភិបាលពិតជារដ្ឋាភិបាលមួយដែលគោរពទៅលើលទ្ធិប្រជាធិបតេយ្យគោរពទៅលើការគោរពសិទ្ធិមនុស្សបាទគោរពទៅលើសេរីភាពរបស់ប្រជាពលរដ្ឋពិតប្រាកដដែរទេបើមិនបើគាត់មានឆន្ទៈខ្ញុំគិតថារដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នគឺអាចធ្វើបានហើយនឹងបើកលំហនយោបាយឲ្យមានប្រព័ន្ធពហុបកឡើងវិញនៅឆ្នាំ2022 2023 បាទសូមអរគុណលោកគិនប្រឡោកដែលចំណាយពេលវេលាផ្ដល់បទសម្ភាសន៍ជូនអសិស័យសម្រាប់ប្រទេសនេះបាទជំរាបលាទៅប៉ុណ្ណេះសិនប្រឡោកបាទបាទជំរាបលាបងសេចក្ដីជំរាបលាបងប្អូនជនរួមជាតិខ្មែរទាំងក្នុងនិងក្រៅប្រទេសបាទជំរាបលាបងបាទលោកដានីកញ្ញាជាទីមេត្រីឥឡូវនេះជាបន្តទៀតយើងមិនតวนតាឆ្ងាយពីសំណុំរឿងរបស់គណៈបកសង្គ្រោះជាតិនោះទេបាទថ្នាក់ដឹកនាំនិងសកម្មជនគណៈបកសង្គ្រោះជាតិទាមទារឲ្យរដ្ឋាភិបាលនិងតុលាការបើកផ្លូវឲ្យពួកគាត់បានចូលតតាំងក្តីក្នុងតុលាការដោយគ្មានការរារាំងដោយកាលពីពេលមុនៗទៀតបាទការទាមទារបែបនេះគឺបន្ទាប់ពីតុលាការក្រុងភ្នំពេញបានកោះហៅក្រុមមេដឹកនាំនិងសកម្មជនគណៈបកប្រឆាំងចំនួន42នាក់ដែលភាគច្រើនរស់នៅក្រៅប្រទេសឲ្យចូលរួមសវនកម្មលើសំណុំរឿងរួមកំណត់ក្បត់និងញុះញង់នៅដើមខែធ្នូខាងមុខបាទប្រធានតុលាការក្រុងភ្នំពេញឆ្លើយតបថារឿងមន្ត្រីគណៈបកសង្គ្រោះជាតិចង់វល់ចូលកម្ពុជាដើម្បីតតាំងក្តីក្នុងតុលាការគឺមិនពាក់ព័ន្ធនឹងការទទួលខុសត្រូវរបស់តុលាការនោះទេបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកទីនសាការីយ៉ារាយការណ៍ជំនួញព័ត៌មាននេះមេដឹកនាំនិងសកម្មជនគណៈបកប្រឆាំងដែលកំពុងតែភៀសខ្លួននៅក្រៅប្រទេសនៅតែមានឆន្ទៈចង់វល់ចូលកម្ពុជាវិញដើម្បីតតាំងក្តីក្នុងតុលាការអនុប្រធានគណៈបកសង្គ្រោះជាតិអ្នកស្រីមូសង្ហួរទាមទារអរិទ្ធភាពនឹងតុលាការជប់បង្កើតឧបសគ្គរារាំងនឹងត្រូវផ្ដល់វីសាឬផ្ដល់សុពលភាពលិខិតឆ្លងដែនជូនមន្ត្រីគណៈបកប្រឆាំងទាំងអស់ឡើងវិញដើម្បីឲ្យពួកគាត់បានចូលទៅតតាំងរឿងក្តីនៅក្នុងតុលាការនេះស្រីបញ្ជាក់ថាពួកគាត់មានសិទ្ធិទទួលបានការជំនុំជម្រះក្តីដោយយុត្តិធម៌នៅចំពោះមុខតុលាការដោយគ្មានការរារាំងនោះទេនេះបើតាមផ្លូវច្បាប់ពីខ្ញុំឃើញតែការខឹងក្នុងនឹងដាក់សំណើជាថ្មីម្ដងទៀតនៅស្ថានទូតនៃប្រទេសជាណាចក្រកម្ពុជាស្ថិតនៅ Washington DC តាមនិរឡប់ទៅប្រទេសកម្ពុជាដែលជាមិត្តភូមិរបស់ខ្ញុំនៅក្នុងការប្រជុំឆ្លើយតបនឹងការចាប់ប្រកាន់នៃតុលាការរបស់លោកហ៊ុនសែនជាច្បាស់ណាស់ទី1ចតុទៅប្រទេសជាកំណត់របស់ខ្លួនគឺសិតតែមិនចៃនៅក្នុងរដ្ឋធម្មនុញ្ញនៃប្រទេសជាណាចក្រកម្ពុជាហើយទី2គោលការណ៍សកលនៅក្នុងការទទួលបានការកាត់សេចក្តីដោយយុត្តិធម៌នោះលុះត្រាតែជនជាប់ចោលអាចមានឱកាសទៅឆ្លើយនៅការចាប់ប្រកាន់នៃតុលាការអនុប្រធានគណៈបកសង្គ្រោះជាតិរូបនេះបន្ថែមទៀតថាបរដ្ឋាភិបាលនៅតែបន្តបដិសេធក្នុងការផ្តល់ទិដ្ឋការឬវីសាគឺបង្ហាញថារដ្ឋាភិបាលកំសាកគ្មានការទទួលខុសត្រូវនឹងកំពុងរំលោភបំពានច្បាប់ធនធ្ងរនៅស្រីមូសុខហ៊ូសង្កត់ធ្ងន់ថាក្នុងករណីបែបនេះតុលាការគួរតែក្លាហានចាត់វិធានការតាមផ្លូវច្បាប់ទៅលើមន្ត្រីរដ្ឋាភិបាលដែលរារាំងមន្ត្រីបកប្រឆាំងឬត្រូវទម្លាក់ចោលការចាប់ប្រកាន់លើមន្ត្រីបកប្រឆាំងទាំងស្រុងតែម្ដងទាក់ទងនឹងរឿងនេះសកម្មជនគណៈបកប្រឆាំងមួយរូបដែលកំពុងតែភៀសខ្លួននៅប្រទេសថៃលោករិនរតលើកឡើងថាលោកក៏មានចំហរដោយថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិដែរក្នុងការវិលចូលទៅកម្ពុជាវិញដើម្បីចូលរួមសវនកម្មនៅពេលខាងមុខលោកស្នើទៅតុលាការបង្កប់ទៅរដ្ឋាភិបាលឲ្យបញ្ឈប់ការរារាំងដូចលើកមុនទៀតយើងមើលឃើញថាតឡាកាកោះតែហ៊ុនសែនបាត់អញ្ចឹងខ្ញុំសូមឲ្យលោកហ៊ុនសែនមានសេចក្តីក្លាហានត្រូវមានសេចក្តីក្លាហានដើម្បីបើកចំហឲ្យឆ្នាក់ដឹកនាំគណៈបកសុខជាតិនឹងចូលទៅតតាំងក្តីជាមួយតឡាកានឹងឲ្យបានស្មើមុខស្មើមាត់ការលើកឡើងនេះគឺនៅក្រៅពេលព្រះអាញាស្លានដំងរាជធានីភ្នំពេញលោកសេងហៀងបានចេញនេការកោះហៅឆ្នាក់ដឹកនាំនិងសកម្មជនគណៈបកប្រឆាំងចំនួន42នាក់ឲ្យចូលរួមសវនកម្មនៅថ្ងៃទី7ខែធ្នូខាងមុខក្នុងសំណុំរឿងរួមគណិតក្បត់និងញុះញង់ពាក់ព័ន្ធនឹងដំណើរមាតុភូមិនិវត្តរបស់លោកសំរងស៊ីកាលពីចុងឆ្នាំ2019ក្នុងចំណោមអ្នកដែលត្រូវបានកោះហៅនោះរួមមានទាំងលោកសំរងស៊ីលោកអេងឆៃអៀងនិងស្រីមូសុខហួរជាដើមក្នុងសំណុំរឿងនេះមានជនជាប់ចោតសរុបទាំងអស់139នាក់ប៉ុន្តែតុលាការបានបំបែកជា2ក្រុមដូច្នេះនៅមានជនជាប់ចោតមួយក្រុមធំទៀតតុលាការមិនទាន់កោះហៅនៅឡើយកាលពីដើមឆ្នាំ2021អ្នកស្រីមូសុខហួរនិងមន្ត្រីជាន់ខ្ពស់មួយចំនួនទៀតនៃគណៈបកសង្គ្រោះជាតិក៏ធ្លាប់បានព្យាយាមវិលចូលទៅកម្ពុជាវិញដែរដើម្បីតតាំងរឿងក្តីនៅក្នុងតុលាការប៉ុន្តែត្រូវបានបរាជ័យដោយសារតែរដ្ឋាភិបាលមិនផ្តល់ទិដ្ឋាការឬវីសាជូន
ឆ្លើយតបនឹងរឿងនេះប្រធានសាលាដំបងរាជធានីភ្នំពេញលោកតាំងសុនឡាយលើកឡើងថាខាងតុលាការដឹងត្រឹមតែចេញដីកាកោះហៅតែប៉ុណ្ណោះហើយមន្ត្រីបកប្រឆាំងចូលរួមតាមរបៀបណានោះគឺជារឿងរបស់ពួកគាត់លោកបញ្ជាក់ថាតុលាការមិនអាចធ្វើអ្វីលើសពីនេះបានទេការងារខាងខ្ញុំធ្វើការតាមនីតិវិធីខាងតុលាការទេតែលោកក៏យកតែពីខ្ញុំបកស្រាយដែរបើថាប្រហែលជាគេអត់ដឹងទេអញ្ចឹងហើយអ្វីដែលខ្ញុំបានចាំគឺតាមនីតិវិធីតុលាការហើយខាងបញ្ញាទេគាត់អ្នកតោះជួយនឹងហើយការងារពីទៀតអាចមិនដឹងដែររីឯប្រធានអង្គភិបអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃសុផានសូមមិនឆ្លើយតបរឿងនេះទេអសិរ័យក៏មិនអាចសុំការឆ្លើយតបពីអ្នកនាំពាក្យក្រសួងការបរទេសលោកកុយគួងនិងអ្នកនាំពាក្យក្រសួងយុទ្ធភ័ពលោកចិនម៉ាលីនបានដែរដើម្បីសំសួរអំពីបញ្ហានេះបន្ថែមនៅថ្ងៃទី18វិច្ឆិកាទោះជាយ៉ាងណាមន្ត្រីបកប្រឆាំងនិងអ្នកជំនាញច្បាប់យល់ថាបើសិនជាតុលាការអៃក្រិចស្ថាប័នយុទ្ធភ័ពមួយនេះត្រូវចេញលិខិតបង្គាប់ទៅរដ្ឋាភិបាលឲ្យបើកផ្លូវសម្រាប់មន្ត្រីបកប្រឆាំងចូលស្រុកវិញប្រធានក្រុមអ្នកច្បាប់អមរិនលោកមេធាវីសុកសំអឿនមានប្រសាសន៍ថាបើសិនជាតុលាការបានចេញនីការកោះហៅមន្ត្រីបកប្រឆាំងចូលរួមសវនាការរួចហើយតុលាការក៏អាចបង្គាប់ទៅរដ្ឋាភិបាលឲ្យជួយសម្របសម្រួលដល់ជនជាប់ចោតឬសាកសីទាំងអស់ចូលតតាំងរឿងក្តីក្នុងតុលាការដោយគ្មានការរារាំងដែរអ្នកជំនាញខាងច្បាប់រំនេះបន្តថាបើសិនជាមន្ត្រីគណៈបកសង្គ្រោះជាតិមានឆន្ទៈចង់ចូលកម្ពុជាហើយចង់តតាំងរឿងក្តីនិងបំភ្លឺក្នុងសវនាការប៉ុន្តែមានការរារាំងនោះគឺមិនអាចផ្ដល់ភាពត្រឹមត្រូវនឹងយុត្តិធម៌ពេញលេញបានទេនៅពីទីដែលកន្លែងពីគ្នារឿងអំណាចក្នុងការបិទមកចូលជារឿងរបស់រដ្ឋាភិបាលយ៉ាងណារឿងការកោះហៅជារឿងរបស់តុលាការតែតាមពិតទៅបើសិនជាតុលាការសុខគេបើតុលាការមិនប្រកបអញ្ចឹងក៏ត្រូវតែប្រកបទៅរដ្ឋាភិបាលបើកឲ្យគេចូលដែរអាហ្នឹងមកត្រឹមត្រូវអញ្ចឹងណាតាមខ្ញុំយល់ហើយតែតុលាការសាសនាយើងតែជាខ្ញុំដឹងថាគាត់អាចហ៊ានគាត់រដ្ឋាភិបាលបើកគេចូលដែរឬអត់យើងអត់ដឹងបើសិនជាអ្នកនោះជាជំនឿចោលដែរតុលាការដែរក៏ហៅតុលាការក្រុងភ្នំពេញធ្លាប់បានចាប់ផ្ដើមបើកសវនាការសំណុំរឿងនេះជាលក្ខណៈធំធេងធំដោយមានថ្នាក់ដឹកនាំនិងសកម្មជនគណបកប្រឆាំងជាង130នាក់តាំងពីចុងឆ្នាំ2020ប៉ុន្តែតុលាការបានផ្អាកសវនាការវិញជាបន្តបន្ទាប់ចាប់តាំងពីខែកុម្ភៈឆ្នាំ2021ដោយសារតែការរីករាលដាលជំងឺ COVID-19ទោះជាយ៉ាងណាគិតត្រឹមដើមខែវិច្ឆិកាឆ្នាំ2021នេះមានសកម្មជនជាង20នាក់ត្រូវបានតុលាការផ្តន្ទាទោសដាក់ពន្ធនាគារពី5ឆ្នាំទៅ7ឆ្នាំពាក់ព័ន្ធនឹងសំណុំរឿងរួមគណិតក្បត់ប៉ុន្តែសាលក្រមផ្តន្ទាទោសទាំងនោះត្រូវបានសហគមន៍ជាតិអន្តរជាតិរិះគន់ថាជារឿងមិនត្រឹមត្រូវនិងធ្វើតាមការចង់បានរបស់គណៈបកកាន់អំណាចខ្ញុំទីនសាការីយ៉ាអស៊ីសេរីប្រធានីវ៉ាស៊ីនតោនលោកនាងកញ្ញាជាទីមេត្រីលោកនាងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបាទក្រៅពីលោកនាងតាមដានស្ដាប់ការផ្សាយរបស់យើងខ្ញុំតាមបណ្ដាញសង្គម Facebook និង YouTube នោះលោកនាងក៏អាចតាមដានស្ដាប់ការផ្សាយរបស់យើងតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave ដែលមានរលកកម្ពស់ឬតទៅនេះបាទពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្របាទនៅពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11155 kHz ស្មើនឹងកម្ពស់20ម៉ែត្របាទលោកលោកស្រីកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងការបោះឆ្នោតវិញអ្នកធ្វើការងារតាក់ទងនឹងការបោះឆ្នោតជំរុញទៅប្រជាពលរដ្ឋឲ្យទៅចុះឈ្មោះបោះឆ្នោតនិងពិនិត្យបញ្ជីឈ្មោះបោះឆ្នោតឲ្យបានគ្រប់គ្នាបើទោះបីជាមិនទាន់មានគណៈបកដែលខ្លួនគ្រប់គ្រងធ្វើសកម្មភាពនយោបាយយ៉ាងណាក្តីបាទការលើកឡើងបែបនេះគណៈដែលគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតហៅកាត់ថាគជបនឹងបិទបញ្ជីឈប់ទទួលការចុះឈ្មោះបោះឆ្នោតនៅចុងខែវិច្ឆិកាខាងមុខនេះបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកមេរិតរាយការណ៍ជំនួយព័ត៌មាននេះអ្នកធ្វើការងារតាក់ទងទៅនឹងការបោះឆ្នោតរំលឹកពលរដ្ឋថាពលរដ្ឋឆ្លាតវៃត្រូវទៅចុះឈ្មោះបោះឆ្នោតឲ្យបានគ្រប់គ្នាពួកគេលើកឡើងទៀតថាទោះដល់ថ្ងៃបោះឆ្នោតក៏ប៉ុន្តែបើគ្មានគណៈបញ្ញោបាយដែលពលរដ្ឋគ្រប់គ្រងចូលរួមប្រគល់ប្រជែងការបោះឆ្នោតនោះក៏ដោយហើយពលរដ្ឋមិនទៅបោះឆ្នោតក៏មិនខុសច្បាប់នោះដែរអ្នកសម្របសម្រួលផ្នែកអង្គការរបស់អង្គការឃ្លាំមើលការបោះឆ្នោត Confrel លោកកុនស្វាងសង្កេតឃើញថាក្រោយមានការរំលាយគណៈបកសង្គ្រោះជាតិមានពលរដ្ឋដែលគាំទ្រគណៈបកនេះនៅតែរួញរាយចិត្តនៅក្នុងការចូលរួមការបោះឆ្នោតអ្នកធ្វើការងារតាក់ទងទៅនឹងការបោះឆ្នោតរុងនេះយល់ថារដ្ឋាភិបាលត្រូវមានកាតព្វកិច្ចធ្វើឲ្យពលរដ្ឋអាចចូលរួមបំពេញឆន្ទៈរបស់ខ្លួននៅក្នុងការបោះឆ្នោតជូនគណៈបកដែលពលរដ្ឋគាំទ្រ
លោកបន្តទៀតថាចំពោះពលរដ្ឋម្ចាស់ឆ្នោតក៏ត្រូវទៅចុះឈ្មោះនិងទៅពិនិត្យបញ្ជីឈ្មោះបោះឆ្នោតរបស់ខ្លួនទោះមិនទាន់មានគណៈបកដែលខ្លួនពេញចិត្តយ៉ាងណាក៏ដោយក្តីមានន័យថានៅក្នុងដំណាក់កាលនេះត្រូវតែអនុវត្តជាមុនសិននៅសិទ្ធិផកខ្លួនធ្វើម៉េចឲ្យខ្លួនមានសិនបើមិនចឹងទេធ្វើឲ្យវាបញ្ហាតាក់ទងទៅនឹងការសម្រេចចិត្តផកខ្លួននៅពេលបោះឆ្នោតហើយហើយសូមជម្រាបថាប្រទេសយើងមិនអាចនឹងអត់មិនអាចឈានចូលទៅក្នុងប្រឡងនៃរបបកុម្មុយនីសទេគឺនៅតែជារបបប្រជាធិបតេយ្យក្នុងរដ្ឋណាក៏ដោយអញ្ចឹងកណារបបប្រជាធិបតេយ្យត្រូវតែមានការបោះឆ្នោតហ្នឹងហើយអញ្ចឹងបោះឆ្នោតនេះគឺចាំបាច់ណាស់ត្រូវតែម្ចាស់ឆ្នោតត្រូវតាមដានខ្លួនឯងក្នុងការពិនិត្យវិបត្តិនយោបាយបានធ្វើឲ្យគណៈបក្សសង្គ្រោះជាតិបាត់វត្តមានអរិយាពេល4ឆ្នាំក្រោយតឡាការកម្ពុជារំលាយគណៈបក្សនេះហើយក៏ឯនៅរដ្ឋសភា55អាសនៈនិងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់5007នាក់ដែលពលរដ្ឋបានបោះឆ្នោតឲ្យត្រូវគណៈបក្សកាន់អំណាចយកទៅបែងចែកគណៈបក្សសង្គ្រោះជាតិក៏មិនអាចចូលរួមប្រកួតប្រជែងនៅក្នុងការបោះឆ្នោតឆ្នាំ2018ដែលបានធ្វើឲ្យគណៈបក្សប្រជាជនកម្ពុជាអាចដឹកនាំប្រទេសតាមបែបឯកបកពាក់ព័ន្ធទៅនឹងការស្ទាក់ស្ទើរទៅចុះឈ្មោះបោះឆ្នោតនេះអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកហងពធាអំពីនៅដល់ពរដ្ឋដែលមានអាយុចាប់ពី18ឆ្នាំឡើងទៅត្រូវទៅចុះឈ្មោះនិងពិនិត្យបញ្ជីឈ្មោះបោះឆ្នោតដើម្បីមានសិទ្ធិនៅក្នុងការបោះឆ្នោតលោកបន្តទៀតថាពរដ្ឋដែលខកខាននៅក្នុងការចុះឈ្មោះបោះឆ្នោតស្មើនឹងបោះបង់សិទ្ធិនៅក្នុងការចូលរួមការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2022ខាងមុខនេះក្នុងនាមគណៈកម្មការជាតិចំការបោះឆ្នោតសូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ដែលពុំទាន់មានឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតគឺអញ្ជើញទៅចុះឈ្មោះបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នាឈ្មោះទៅរកការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2022ខាងមុខនេះហើយរយៈពេលដែលបានប្រកាសដោយគណៈជបបើសិនជាមិនអញ្ជើញមកទេមានន័យថាខកខានហើយសម្រាប់ឆ្នាំនេះហើយបើខកខានគឺมันអាចអញ្ជើញទៅបោះឆ្នោតនៅឆ្នាំក្រោយបានទេបាទទូជាយ៉ាងណាលោកហំពធាសង្កេតឃើញថាពលរដ្ឋភាគច្រើនបាននាំគ្នាទៅចុះឈ្មោះនិងពិនិត្យបញ្ជីឈ្មោះបោះឆ្នោតទោះបីជាមានបញ្ហាទឹកចំនួនបញ្ហាភ្លៀងធ្លាក់និងបញ្ហាមួយចំនួនទៀតយ៉ាងណាក៏ដោយក្តីជុំវិញករណីនេះអនុប្រធានគណៈបក្សសង្គ្រោះជាតិប្រចាំខេត្តកំពង់ឆ្នាំងលោកដួងចន្ទ្រាដែលបច្ចុប្បន្នកំពុងភៀសខ្លួននៅប្រទេសថៃរំពឹងថាអាចនឹងមានដំណោះស្រាយនយោបាយណាមួយដែលអាចធ្វើឲ្យគណៈបក្សសង្គ្រោះជាតិអាចផ្ដល់ក្តីសង្ឃឹមដល់ពលរដ្ឋឡើងវិញមន្ត្រីបព្វឆារុនេះក៏ជំរុញទៅបុរដ្ឋគួរតែរស់រានទៅចុះឈ្មោះនិងទៅពិនិត្យឈ្មោះបោះឆ្នោតឲ្យបានទាន់ពេលវេលាចំណែកឯការចូលរួមបោះឆ្នោតឬមិនចូលរួមបោះឆ្នោតគឺជាសិទ្ធិសម្រេចរបស់បុរដ្ឋនៅនីតិចុងក្រោយចឹងបើសិនជាយើងចោះឈ្មោះរួចរាល់ហើយហើយបើសិនជាដល់ពេលដល់វេលានោះយើងអត់មានគណៈបកពេញចិត្តហើយយើងមិនទៅបោះជាការធម្មតាប៉ុន្តែបើសិនជាយើងអត់បានចោះឈ្មោះស្រាប់តែដល់ថ្ងៃនោះស្រាប់តែមានគណៈបកមួយដែលយើងពេញចិត្តឧទាហរណ៍ដល់គណៈបកសុខាជាតិដំណើរការឡើងវិញតាមសំណើរបស់សហគមន៍អឺរ៉ុបនោះយើងសោកស្ដាយតែយើងមិនបានដែលយើងមិនមានឈ្មោះក្នុងបញ្ជីបោះឆ្នោតបាទកត្រឹមថ្ងៃទី17ខែវិច្ឆិកាពលរដ្ឋគ្រប់អាយុបោះឆ្នោតបានទៅចោះឈ្មោះបោះឆ្នោតជាង360,000នាក់លោកហងពធាបញ្ជាក់ថាចំនួននេះធ្វើឲ្យពលរដ្ឋដែលបោះឆ្នោតសរុបកើនឡើងដល់ជាង9លាននាក់ឬស្មើនឹង 87% នៃពលរដ្ឋមានសិទ្ធិបោះឆ្នោតទាំងអស់លោកឲ្យដឹងទៀតថាការចុះឈ្មោះនិងពិនិត្យបញ្ជីឈ្មោះបោះឆ្នោតនឹងត្រូវបិទបញ្ចប់ត្រឹមថ្ងៃទី30ខែវិច្ឆិកាខាងមុខនេះខ្ញុំបាទមេរិត Visual C ស្រីរាយការណ៍ពីរដ្ឋធានី Washington បាទលោកដានីកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងរឿងការរៀបចំបោះឆ្នោតនេះដែរគឺនៅតែ7ខែទៀតប៉ុណ្ណោះដែលកម្ពុជានឹងរៀបចំការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិថ្មីបាត់រៀងរាល់ការបោះឆ្នោតម្ដងម្ដងប្រជាពលរដ្ឋមានសិទ្ធិជ្រើសរើសតំណាងឃុំសង្កាត់របស់ខ្លួនដើម្បីបម្រើផលប្រយោជន៍របស់ម្ចាស់ឆ្នោតបាទក្រុមប្រឹក្សាឃុំសង្កាត់ដែលជាប់ឆ្នោតមានកាតព្វកិច្ចនិងករណីយកិច្ចបម្រើប្រជាពលរដ្ឋស្របតាមឆន្ទៈរបស់រាជក៏ប៉ុន្តែក្រុមប្រឹក្សាឃុំសង្កាត់ជាប់ឆ្នោតជាង5000នាក់របស់គណៈបកប្រឆាំងបាត់បង់ឱកាសបម្រើប្រជាពលរដ្ឋម្ចាស់ឆ្នោតដោយសារតែគណៈបកកណ្ដាលអំណាចរំលាយគណៈបកនិចោលនិងដកហូតសិទ្ធិស្របច្បាប់ក្នុងការបម្រើរាជម្ចាស់ឆ្នោតនៅមូលដ្ឋានរបស់ពួកគេបាទនៅក្នុងចំណោមក្រុមប្រឹក្សាឃុំសង្កាត់ទាំងនោះមានកញ្ញាស៊ិនច័ន្ទពៅរ៉ូសេតដែលជាចៅសង្កាត់ជាប់ឆ្នោតរបស់គណៈបកសង្គ្រោះជាតិនៅសង្កាត់អូចាក្រុងបាត់ដំបងនៅតែបន្តប្រាជ្ញាចិត្តមិនបោះបង់ឆន្ទៈបម្រើរាជនោះទេបាទតើកត្តាអ្វីខ្លះដែលធ្វើឲ្យចៅសង្កាត់វ័យក្មេងរូបនេះនៅតែចិញ្ចឹមចិត្តគាំទ្រគណៈបកសង្គ្រោះជាតិនោះបាទសូមលោករនាងរងចាំស្ដាប់នឹងទស្សនកិច្ចសម្ភាររបស់លោកមួងរ៉េតជាមួយនឹងកញ្ញាស៊ិនច័ន្ទពៅរ៉ូសេតនៅក្នុងការផ្សាយរបស់យើងនៅរាត្រីនេះគឺចាប់ពីម៉ោង8កន្លះដល់ម៉ោង9កុំ3ខានឡើយបាទសូមអរគុណ
ស៊ីសេរីបាទលោកនាងកញ្ញាជាទីមេត្រីងាកទៅលើបញ្ហាពលករខ្មែរចំណាក់ស្រុកទៅកាន់ប្រទេសថៃឥឡូវវិញបាទពលករខ្មែរមួយចំនួនបានរៀបរាប់អំពីការលំបាកទុក្ខវេទនានៅក្នុងពេលដែលពួកគេឆ្លងដែនខុសច្បាប់ហើយត្រូវបានប៉ូលីសថៃចាប់ដាក់គុករយៈពេល3ថ្ងៃនៅតំបន់ព្រំដែនជាប់នឹងខេត្តបន្ទាយមានជ័យបាទពួកគេបានត្រូវបានប៉ូលីសបង្ខំឲ្យបង់ប្រាក់ប្រមាណ200ដុល្លារដើម្បីជាថ្នូរបានដោះលែងឲ្យពួកគេបញ្ជូនត្រឡប់មកកម្ពុជាវិញបាទលោកនាងក៏នឹងបានស្ដាប់សេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះនាពេលបន្តិចទៀតដែរបាទងាកមកក្រុមអ្នកសារព័ត៌មាននេះវិញបាទក្រុមអ្នកសារព័ត៌មានប្រតិកម្មនឹងអភិបាលខេត្តកំពតលោកម៉ៅធុននិនដែលបញ្ជាឲ្យប្រធានមន្ទីរព័ត៌មានតម្រូវឲ្យអ្នកកាសែតសុំការអនុញ្ញាតពីអាជ្ញាធរជាមុនសិនទើបអនុញ្ញាតឲ្យយកព័ត៌មាននៅក្នុងភូមិសាស្ត្រខេត្តនេះបានបាទក្រុមអ្នកសារព័ត៌មានចាត់ទុកទង្វើរបស់អភិបាលខេត្តកំពតរូបនេះថាជាការគាបសង្កត់សិទ្ធិសេរីភាពអ្នកសារព័ត៌មានដែលផ្ទុយពីច្បាប់បាទពីរដ្ឋធានីបាទពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីម៉ៅសុធិនីរាយការណ៍ជុំវិញព័ត៌មាននេះក្រុមអ្នកសារព័ត៌មានដែលកំពុងធ្វើការនៅស្ថាប័នជាតិអន្តរជាតិនិងសារព័ត៌មានសេរីជំរុញឲ្យក្រសួងព័ត៌មាននិងស្ថាប័នពាក់ព័ន្ធគួរបើកវគ្គបណ្ដុះបណ្ដាលនិងណែនាំអភិបាលខេត្តកំពតលោកម៉ៅធុននិននិងមន្ត្រីរាជការដទៃទៀតពីតួនាទីរបស់អ្នកសារព័ត៌មានដែលរួមចំណែកអភិវឌ្ឍប្រទេសជាតិពួកគេបារម្ភថាទង្វើរបស់អភិបាលខេត្តកំពតលោកម៉ៅធុននិនមិនត្រឹមតែចងសិទ្ធិសេរីភាពអ្នកសារព័ត៌មានប៉ុណ្ណោះទេតែជាការខាតប្រយោជន៍របស់ប្រជាពលរដ្ឋនិងរដ្ឋាភិបាលអ្នកយកព័ត៌មានអវិជ្ជសម្លេងប្រជាធិបតេយ្យ VOD លោកសុនបានយល់ថាទង្វើរបស់អភិបាលខេត្តរូបនេះនឹងបង្អាក់ដំណើរដល់ការស៊ើបអង្កេតនិងលាតត្រដាងពីភាពអសកម្មរបស់អាជ្ញាធរមូលដ្ឋានលោកថារឿងខ្លះអាជ្ញាធរបានព្យាយាមបិទបាំងដូចជាអំពើពុករលួយការបំផ្លាញធនធានធម្មជាតិនិងចំនួនដីធ្លីជាដើមដែលជាទិសដៅសំខាន់សម្រាប់អ្នកសារព័ត៌មានត្រូវផ្សព្វផ្សាយដើម្បីឲ្យមានដំណោះស្រាយលោកក៏បានស្នើឲ្យអភិបាលខេត្តរូបនេះកាត់ឡើងវិញពីព្រោះការលើកឡើងនេះជាគំរូមិនល្អដល់អាជ្ញាធរខេត្តផ្សេងទៀតខ្ញុំគិតថាសិទ្ធិសេរីភាពសារព័ត៌មានវាជាសិទ្ធិទូលំទូលាយហើយវាជាអំណាចទី4នៅក្នុងរដ្ឋព្រោះឲ្យយើងជាអ្នកសារព័ត៌មានជាអំណាចមួយដែលពលរដ្ឋឬក៏សារព័ត៌មានត្រូវតែនិយាយការពិតទាក់ទងជាមួយនឹងបញ្ហាសង្គមដើម្បីបង្ហាញការពិតនៅក្នុងសង្គមនឹងឲ្យមហាជនក៏ដូចជាពលរដ្ឋទូទៅបានដឹងអំពីថាតើអ្វីដែលកំពុងកើតឡើងនៅកម្ពុជាស្ដីឃ្លីននេះដែរអ្នកយកព័ត៌មានវិទ្យុសម្លេងសហរដ្ឋអាមេរិក VOA លោកសុនណារិនចាត់ទុកការលើកឡើងរបស់លោកម៉ៅធុននិនថាជាការខុសឆ្គងមួយនិងចងអ្នកសារព័ត៌មានក្នុងការបំពេញតួនាទីនិងភារកិច្ចឲ្យបានទូលំទូលាយលោកបារម្ភថាការតម្រូវឲ្យជួនដំណឹងនិងសុំការអនុញ្ញាតពីអាជ្ញាធរអាចជាការរើសអើងនិងតាមដានអ្នកសារព័ត៌មានក្នុងការបំពេញតួនាទីនៅមូលដ្ឋានរឿងខ្លះក៏យើងដូចថាជាការងាររបស់អ្នកកសែតយើងមិនចេះថាទៅលាតត្រដាងប្រាប់គេទេអញ្ចឹងគាត់ថាជានេះជាការយល់ខុសហើយរដ្ឋមន្ត្រីក្រសួងព័ត៌មានបានបកស្រាយខ្លះហើយខ្ញុំគាត់ថាគួរតែមានការបញ្ចូលបន្ថែមទៀតទៅខេត្តផ្សេងៗឲ្យគាត់យល់ថានឹងជាសេរីភាពគាត់ធ្វើអីធ្វើទៅវាលុត្រាតែខេត្តហ្នឹងគាត់មានការប្រព្រឹត្តអំពើមិនល្អអីបានគាត់ខ្លាចអ្នកសារព័ត៌មានទាំងណាចំណែកអ្នកសារព័ត៌មានសេរីអ្នកស្រីកាន់វិជ្ជាការវិញអ្នកស្រីយល់ថាការលើកឡើងរបស់អភិបាលខេត្តកំពតរូបនេះឆ្លុះបញ្ចាំងថាគាត់នៅពុំទាន់យល់ពីតួនាទីនិងសេរីភាពរបស់អ្នកសារព័ត៌មាននៅឡើយទេអ្នកស្រីបារម្ភថានៅពេលដែលអាជ្ញាធររដ្ឋាភិបាលមិនយល់ពីតួនាទីអ្នកសារព័ត៌មាននោះអ្នកដែលរងគ្រោះតែងតែជាអ្នកសារព័ត៌មានហើយអ្នកដែលខាតប្រយោជន៍គឺប្រជាពលរដ្ឋនិងរដ្ឋាភិបាលប៉ុន្តែបើសិនជាមាននៅការបង្កើតនៅវគ្គបណ្ដុះបណ្ដាលមន្ត្រីអាជ្ញាធរដែលគាត់មានទន្ទីនៅក្នុងការអនុវត្តការងារឬក៏ឆ្លើយតបទៅអ្នកសារព័ត៌មានហ្នឹងឲ្យពួកគាត់បានយល់អំពីទន្ទីរបស់គាត់នៅក្នុងការផ្ដល់ព័ត៌មានហើយយល់អំពីទន្ទីរបស់អ្នកសារព័ត៌មានខ្ញុំគាត់ថានោះគឺជារឿងដែលប្រសើរមែនទែនឲ្យមានភាពប្រសើរទាំងអស់គ្នានៅក្នុងការផ្ដល់ព័ត៌មានហើយនឹងទទួលបានព័ត៌មានរបស់អ្នកសារព័ត៌មានប្រតិកម្មរបស់ក្រុមអ្នកសារព័ត៌មានទាំងនេះកើតមានក្រោយពីអភិបាលខេត្តកំពតលោកម៉ៅធុននិនកាលពីថ្ងៃទី4ខែវិច្ឆិកាបានបញ្ជាឲ្យប្រធានមន្ទីរព័ត៌មានត្រូវគ្រប់គ្រងអ្នកសារព័ត៌មានឲ្យបានច្បាស់លាស់ហើយអ្នកដែលមានសិទ្ធិយកព័ត៌មាននៅក្នុងភូមិសាស្ត្រខេត្តនេះត្រូវឆ្លងកាត់មន្ទីរព័ត៌មានជាមុនសិនអ្នកដែលមានសិទ្ធិមកប្រើប្រាស់ធ្វើការងារយកព័ត៌មាននៅក្នុងខេត្តត្រូវឆ្លងកាត់មន្ទីរព័ត៌មានគ្រប់គ្រងឲ្យបានមុខសញ្ញានេះត្រូវមានការកំណត់ចំណុចស្គាល់តារាងខ្លួនឯងទៅរបស់យើងថាថ្ងៃនេះព័ត៌មានមានប្រមាណស្ថាប័នចុះទៅស្រុកនេះ
ហើយបើគ្មានឆ្លងកាត់នឹងពីព័ត៌មានទេដែលជិះគួរការឲ្យចប់ធ្វើការនៅក្នុងដែនសមត្ថភាពទេខ្ញុំសូមបញ្ជាឲ្យគណៈជាការគិតត្រង់មុខការតាមវត្តជាស៊ីស្រីមិនអាចតកតងលោកម៉ៅធុននិនដើម្បីសាកសួរបន្ថែមរឿងនេះបានទេដោយទូរស័ព្ទហៅចូលតែពុំមានអ្នកទទួលនៅថ្ងៃទី18ខែវិច្ឆិកាជុំវិញរឿងនេះនាយកប្រតិបត្តិសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាកម្ពុជាលោកណុបវីមានប្រសាសន៍ថាការលើកឡើងរបស់លោកម៉ៅធុននិនពុំស្របនឹងច្បាប់ស្តីពីរបបសារព័ត៌មាននោះឡើយចាលោកក៏បានស្នើឲ្យអភិបាលខេត្តរូបនេះគួរតែកែតម្រូវឡើងវិញព្រោះទង្វើនេះគឺជាការកាត់តម្រឹមសេរីភាពប្រជាពលរដ្ឋដោយបំពានរដ្ឋធម្មនុញ្ញហើយនឹងច្បាប់អន្តរជាតិអញ្ចឹងការលើកឡើងរបស់អាដាមអភិបាលខេត្តគ្រាន់តែមួយថ្ងៃគឺអាចនឹងប៉ះពាល់ទៅដល់ខ្លួនលោកទៅវិញទេដោយសារតែយើងដឹងហើយនៅគ្រប់ខេត្តគឺมันមានអភិបាលខេត្តណាគេលើកឡើងរឿងហ្នឹងគេមានជាងកថាយើងហ្នឹងគឺតែដែលមានការកែលម្អហើយសម្រាប់ខ្លួនលោកក៏គឺគួរមានការកែលម្អដែរបាទក្រៅពីក្រុមអ្នកសារព័ត៌មាននិងអង្គការសង្គមស៊ីវិលមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលក៏បានបញ្ចេញប្រតិកម្មចំពោះការលើកឡើងបែបមិនត្រឹមត្រូវរបស់អភិបាលខេត្តកំពតលោកម៉ៅធុននិននោះដែររដ្ឋមន្ត្រីក្រសួងព័ត៌មានលោកខៀវកញ្ញរិទ្ធមានប្រសាសន៍កាលពីថ្ងៃទី16ខែវិច្ឆិកាថាការលើកឡើងរបស់លោកម៉ៅធុននិនគឺជារឿងមិនត្រឹមត្រូវនោះទេលោកថាអ្នកសារព័ត៌មានមានសិទ្ធិពេញលេញក្នុងការចោះយកព័ត៌មានទូទាំងប្រទេសដោយពុំចាំបាច់ជូនដំណឹងឬក៏សុំការអនុញ្ញាតពីអាជ្ញាធរនោះឡើយអភិបាលខេត្តមួយបាននិយាយថាអ្នកសរសេរទៅណាទៅរាយការណ៍ទៅជូនដំណឹងដល់អាជ្ញាធរក្រៃនោះដើម្បីគេដឹងគេអីមិនមែនអញ្ចឹងទេវិត្រា40គឺបាននិយាយអំពីសិទ្ធិដែលហើរបស់ជាពលរដ្ឋអញ្ចឹងគេទៅណាគេមានសិទ្ធិរបស់គេគេមិនអាចជូនដំណឹងយើងទេរដ្ឋធម្មនុញ្ញចែងថាសេរីភាពក្នុងការដើរឆ្ងាយជិតនិងតាំងទីលំនៅស្របច្បាប់របស់ប្រជាពលរដ្ឋត្រូវបានគោរពប្រជាពលរដ្ឋខ្មែរមានសេរីភាពខាងការបញ្ចេញមតិសេរីភាពខាងសារព័ត៌មានសេរីភាពខាងការបំពេញផ្សាយនិងសេរីភាពជួបប្រជុំជាដើមចា៎នាងខ្ញុំម៉ៃសុធានីវិទ្យុអាស៊ីសេរីប្រធានី Washingtonបាទលោកលានកញ្ញាជាទីមេត្រីលោកលានកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបាទក្រៅពីតាមដានកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីតាមបណ្ដាញសង្គម Facebook YouTube Telegram លោកលានក៏អាចតាមដានកម្មវិធីផ្សាយរបស់យើងខ្ញុំតាមរយៈបណ្ដាញ Instagram របស់អាស៊ីសេរីបានតាមរយៈតំណភ្ជាប់ www.instagram.com/rfa ខ្មែរបាទអាស៊ីស្រីនឹងបន្តខិតខំប្រឹងប្រែងផ្សព្វផ្សាយព័ត៌មានពិតទៅកាន់បងប្អូនតាមរយៈបណ្ដាញសង្គមផ្សេងៗនិងសម្បូរបែបដើម្បីលោកនាងងាយស្រួលតាមដានការផ្សាយរបស់វិទ្យុអាស៊ីស្រីគ្រប់ពេលវេលានិងគ្រប់ទីកន្លែងតាមរយៈទូរស័ព្ទដៃរបស់អស់លោកនាងបាទសូមអរគុណបាទលោកនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងស្ថានភាពជំងឺ COVID-19 វិញម្ដងបាទករណីស្លាប់ដោយសារជំងឺ COVID-19 បានកើនឡើងដល់ជិត 2,900 អ្នកហើយក្រោយពីអ្នកជំងឺចំនួន6អ្នកទៀតបានស្លាប់ក្នុងនោះមាន5អ្នកមិនបានចាក់វ៉ាក់សាំងបាទចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមាន54អ្នកដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR បាទគិតត្រឹមព្រឹកថ្ងៃទី18ខែវិច្ឆិកានេះកម្ពុជាមានអ្នកកើតជំងឺ COVID-19 ចិត្ត 120,000 អ្នកក្នុងនោះអ្នកជាសះស្បើយមានជាង 101,000 អ្នកបាទក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី17ខែវិច្ឆិកាម្សិលមិញរដ្ឋាភិបាលបានចាប់វ៉ាក់សាំងជូនដល់ប្រជាពលរដ្ឋដែលគ្រប់អាយុបានប្រមាណ10លានអ្នកសម្រាប់ដូសទី1និង 7.9 លាន7សែនអ្នកសម្រាប់ដូសទី2ចំណែកកុមារនិងយុវជនដែលមានអាយុចាប់ពី6ឆ្នាំដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាចាក់វ៉ាក់សាំងបានជាង3លាន7សែនអ្នកក្នុងចំណោមអ្នកដែលត្រូវចាក់វ៉ាក់សាំងសរុប 7.4 លានអ្នកបាទទោះយ៉ាងណាក្រសួងអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់ឲ្យបន្តប្រុងប្រយ័ត្ននឹងការពារសុខភាពនៅក្នុងអំឡុងពេលអាកាសធាតុចុះត្រជាក់ដែលបានឈានចូលមកដល់នាពេលបន្តិចទៀតនេះបាទនៅពេលខាងមុខនេះបាទជាមួយគ្នានេះដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានស្នើទៅថ្នាក់ដឹកនាំចិនឲ្យជួយជំរុញឲ្យមានរោងចក្រផលិតវ៉ាក់សាំងនៅកម្ពុជាដើម្បីកម្ពុជាមានលទ្ធភាពទិញវ៉ាក់សាំងដែលផលិតនៅក្នុងស្រុកនិងអាចលក់ទៅក្រៅប្រទេសដទៃទៀតដែរបាទលោកស្នើបែបនេះតាមរយៈឯកអគ្គរដ្ឋទូតចិនប្រចាំនៅកម្ពុជាលោកវ៉ាងវិនធានក្នុងពិធីទទួលវ៉ាក់សាំងជំនួយរបស់ចិនកាលពីថ្ងៃទី17វិច្ឆិកាម្សិលមិញក៏ប៉ុន្តែសំណើនេះមិនទាន់មានការឆ្លើយតបយ៉ាងណាជាផ្លូវការពីភាគីចិននៅឡើយទេ
បាទពាក់ព័ន្ធនឹងស្ថានភាពរបស់ពលករខ្មែរដែលព្យាយាមឆ្លងដែនទៅធ្វើការងារនៅក្នុងប្រទេសថៃឥឡូវវិញបាទពលករខ្មែរមួយចំនួនបានរៀបរាប់អំពីការលំបាកទុក្ខវេទនានៅក្នុងពេលដែលពួកគេឆ្លងដែនខុសច្បាប់ហើយត្រូវបានប៉ូលីសថៃចាប់ដាក់គុករយៈពេល3ថ្ងៃនៅតំបន់ព្រំដែនជាប់នឹងខេត្តបន្ទាយមានជ័យបាទពួកគេត្រូវបានប៉ូលីសបង្ខំឲ្យបង់ប្រាក់ប្រមាណ200ដុល្លារអាមេរិកដើម្បីជាថ្នូរបានដោះលែងពួកគេបញ្ជូនត្រឡប់មកកម្ពុជាវិញមុនតែអង្គការសង្គមស៊ីវិលសង្កេតឃើញថាពលករឆ្លងដែនទៅកាន់ប្រទេសថៃក្នុងអំឡុងពេលនេះប្រឈមនឹងគ្រោះថ្នាក់ជាច្រើនដែលរដ្ឋាភិបាលខ្មែរគួរតែទប់ស្កាត់និងជួយរកការងារឲ្យពួកគេធ្វើនៅក្នុងស្រុកបាទពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីសុជីវីរាយការណ៍ជុំវិញព័ត៌មាននេះប៉ូលីសថៃបានចាប់បញ្ជូនពលករខ្មែរចំនួន15នាក់យកទៅទម្លាក់ចោលនៅច្រករបៀងព្រំដែនជាប់ស្រុកអូជ្រៃខេត្តបន្ទាយមានជ័យកាលពីថ្ងៃទី15ខែវិច្ឆិកាក្រោយពីបានចាប់ពួកគេដាក់គុកអស់រយៈពេល3ថ្ងៃនៅស្រុកគោកស៊ូងខេត្តស្រះកែវបញ្ហានេះធ្វើឲ្យពលករខ្លះរៀងចាលលែងចង់ទៅធ្វើការនៅប្រទេសថៃប៉ុន្តែខ្លះទៀតបានបន្តខ្ចីប្រាក់ពីអ្នកភូមិជាមួយគ្នាដើម្បីផ្សងព្រេងរកការងារធ្វើនៅប្រទេសថៃជាថ្មីរកប្រាក់ដោះស្រាយជីវភាពគ្រួសារនិងសងបំណុលធនាគារដែលបានខ្ចីគេដាំដុះខាតដើមទុនអស់កាលពីឆ្នាំកន្លងទៅពលកររស់នៅឃុំនិមិត្តស្រុកអូជ្រៅលោកស៊ូពិសិដ្ឋរៀបរាប់ប្រាប់វិទ្យុអាស៊ីសេរីក្រោយពីលោកត្រឡប់ទៅកម្ពុជាថាការឆ្លងដែនអំឡុងពេលនេះលំបាកវេទនាជាងពេលមុនទ្វេដងដូចជាត្រូវបង់ប្រាក់ឲ្យមេខ្ចលប្រមាណពី 7,000 ទៅ 10,000 បាតឬប្រមាណពី 220 ទៅ 300 ដុល្លារក្នុងម្នាក់លោកបន្តថាពួកលោកមានគ្នាចំនួន19នាក់មេខ្ចលជនជាតិថៃបាននាំពួកលោកដើរកាត់ព្រៃកាត់ភក់កាត់ចំការដំឡូងមីនិងដេកក្នុងព្រៃអស់រយៈពេល3យប់ដើម្បីគេចចេញពីសមត្ថកិច្ចថៃតែទោះជាយ៉ាងណាលោកប្រាប់ថាប៉ូលីសថៃបានចាប់ពលករខ្មែរចំនួន15នាក់រួមទាំងរូបលោកផងដាក់គុកនៅស្រុកគោកស៊ូងរយៈពេល3ថ្ងៃចំណែកពលករ4នាក់ផ្សេងទៀតមេខ្យល់បានដឹកពួកគេតាមរថយន្តទៅដល់កន្លែងធ្វើការនៅទីក្រុងបាងកកដោយសុវត្ថិភាពពលករវ័យ37ឆ្នាំរូបនេះបញ្ជាក់ទៀតថាអំឡុងពេលជាប់គុក3ថ្ងៃនោះប៉ូលីសថៃចែកបាយឲ្យលោកហូបតែមួយថ្ងៃប៉ុណ្ណោះហើយ2ថ្ងៃទៀតប៉ូលីសថៃមិនបានចែកបាយនឹងទឹកឲ្យពួកលោកហូបនោះទេគឺពលករត្រូវចំណាយប្រាក់ទិញបាយហូបដោយខ្លួនឯងគាត់ចាប់គុក3ថ្ងៃប្រហែលមួយឆ្នាំដែរវេទនាជាងអីទៅទៀតបើមុខខំដេកក៏ពិបាកចៀតគ្នាប្រហែលយើងអ្នកទោសសម្លាប់មនុស្សអ្នកទោសគ្រឿងញៀនអ្នកទោសបាយគេវាយឯងហ៎អូវេទនាណាខ្ញុំទៅខ្ញុំដឹងដើរកាត់ទឹកកាត់ព្រៃកាត់ស្រែកាត់អីហើយក្រាបលូនសត្វផុកផុកដល់ក្បាលមានអាខ្លះដួលប្រហែលពេញកប់ទឹកក៏មានខ្ញុំហ៎ខ្ញុំទៅជួយស្រីស្រីជួយស្ពាយគេជួយអីមើលទៅសំណោះអាណិតបងអូនគេបងអូនយើងម៉ែគេម៉ែយើងឆ្លៃចាស់ចាស់ហើយពោកូនពោចៅទៅដើរដួលបបពីងយូយូទៅមើលទៅចង់លេះអាពោតទៅទៀតមានលុយមានកាក់ហើយចង់ដូចអាពោតទៅទៀតហ៎លោកបន្ថែមថាប៉ូលីសថៃបង្ខំឲ្យលោកបង់ប្រាក់ម្នាក់6,500បាតឬស្មើប្រមាណ160ដុល្លារជាថ្នូរបានដោះលែងមកវិញលោកថាប៉ូលីសថៃបានគម្រាមថាប្រសិនបើពួកគាត់មិនបង់ប្រាក់ទេនោះនឹងបញ្ជូនពួកគាត់ទៅតុលាការហើយអាចនឹងជាប់គុករយៈពេល3ខែពួកលោកព្រួយបារម្ភខ្លាចជាប់គុកយូរកាន់តែប៉ះពាល់ជីវភាពគ្រួសារក៏សម្រេចចិត្តបង់ប្រាក់ឲ្យប៉ូលីសថៃក្រោយមកប៉ូលីសថៃបានបញ្ជូនពលករខ្មែរទាំង15នាក់ត្រឡប់ទៅទម្លាក់ចោលនៅព្រំដែនច្រករបៀងអូបីជាន់ស្រុកអូជ្រៅលោកស៊ូពិសិដ្ឋឲ្យដឹងទៀតថាលោកឈឺចាប់ម្ដងរួចហើយនៅពេលប៉ូលីសថៃយកប្រាក់នៅពេលមកដល់កម្ពុជាត្រូវអាជ្ញាធរខ្មែរប្រចាំការនៅតំបន់ព្រំដែនអូបីជាន់យកប្រាក់ពីពលករថ្លៃដឹកជញ្ជូនទៅដល់ផ្ទះម្នាក់ពី400ទៅ1000បាតឬស្មើប្រមាណពីជាង10ដុល្លារទៅ30ដុល្លារទៀតទៅតាមអ្នកនៅចិត្តឬនៅឆ្ងាយបាទទី1បាទទាំងមួយទឹកមួយអីហើយបាយទឹកហើយមួយទៀតវាអត់មានអនាម័យល្អគឺនិយាយទៅធំក្លិនហើយមួយទៀតវាក្តៅស្អុះក្តៅអីហើយមួយទៀតហប់ឈឹងហើយមូសក៏ខំដោយអត់មានគិតយើងបងហើយគិតតែពីរឿងលុយបងហើយដល់ផ្ទះហើយម្នាក់រៀងហើយខ្លះរៀងខ្លះសួរប្រវត្តិទៅថាជាប់3ដងហើយម្នាក់ចៃលុយគេទៅអញ្ចឹងជាប់គុកទាំង3ដងអស់ម្នាក់ថាតែ2000ដុល្លារខ្លះទៅអស់ចំនួនទៅហើយមិនដឹងទៅធ្វើអីខ្លះទៅមិនដឹងទៅធ្វើអីអង្គុយគិតច្រើនអញ្ចឹងតែអង្គុយស្មៅអញ្ចឹងតែមិនដឹងថាខ្ចីលុយអ្នកណាបានទៅទៀតអញ្ចឹងស្រដៀងគ្នានេះដែរពលកររស់នៅខេត្តបន្ទាយមានជ័យម្នាក់ទៀតលោកស្រីលែនលីសៀងថ្លែងថាទីហ៊ានខ្មែរប្រចាំការនៅតំបន់ព្រំដែនអូបីជាន់បានយករថយន្តដឹកជញ្ជូនពួកលោកស្រី4នាក់ទៅដល់ឃុំអូប្រាសាទស្រុកមង្គលបរិយគឺយកប្រាក់2500បាតឬប្រមាណ80ដុល្លារភ្លាមៗក្រោយពេលទៅដល់ផ្ទះស្ត្រីវ័យ25ឆ្នាំរូបនេះបានទុកកូនអាយុក្រោម4ឆ្នាំ2នាក់ឲ្យម្ដាយមើល
ហើយទៅខ្ចីប្រាក់ពីអ្នកភូមិក្បែរខាងគ្នាដើម្បីនាំលោកស្រីនិងប្តីត្រឡប់ទៅធ្វើការនៅប្រទេសថៃវិញលោកស្រីបន្តថាមូលហេតុដែលប្រញាប់ទៅប្រទេសថៃដោយសារតែគ្រួសារគាត់មានជីវភាពក្រីក្រហើយអត់ការងារនៅក្នុងស្រុកស្របពេលដែលលោកស្រីជំពាក់ប្រាក់ធនាគារប្រមាណ5000ដុល្លារដែលបានខ្ចីគេធ្វើស្រែនិងដាំដំណាំខាតដើមទុនកាលពីឆ្នាំ2020បច្ចុប្បន្នគ្រួសាររបស់លោកស្រីបានទៅដល់ទីក្រុងបាងកកហើយដោយបានបង់ប្រាក់ឲ្យមេខ្ចលអស់ម្នាក់ជាង6000បាតឬស្មើប្រមាណ200ដុល្លារប៉ុន្តែនៅមិនទាន់មានការងារធ្វើនៅឡើយទេពេលថ្ងៃយកទៅដាក់នឹងដបរួចហើយយកឡើងទីឆ្លងឆ្លងទៅគេឲ្យដេកផ្ទះមេខ្ចលខាងថៃចង់ការអ្នកស្រុកបើមិនចង់ទេនៅខ្មែរមានអីសងអង្ការមានអីកូនមុំបងកូនខ្ញុំតាម6ខែហើយម៉ែមើលអើយប៉ានិតកូនបងទៅដឹងធ្វើមិនបងមិនមកមានលុយណាបងអង្ការមានលុយណាអីខ្លួនបើបងកូនខ្ញុំបើដោះគោវាដៅដោះហងចាសងគេអស់បងបងចង់ទៅកើតទៅឡើងមួយយ៉ាក់នេះចាសណាក្រុមពលករទាំងនេះឲ្យដឹងថាបច្ចុប្បន្នមានពលករខ្មែររាប់រយនាក់បានឆ្លងដែនទៅប្រទេសថៃតាមច្រករបៀងក្នុងឃុំអូបៃជាន់ហើយភៀសច្រើនត្រូវបានអាជ្ញាធរថៃចាប់ដាក់គុកនិងបញ្ជូនត្រឡប់ទៅកម្ពុជាវិញទាក់ទងនឹងបញ្ហានេះស្នងការរងនគរបាលខេត្តបន្ទាយមានជ័យទទួលបន្ទុកកិច្ចការពារព្រំដែនលោកអ៊ុំសុផលប្រាប់វិទ្យុអាស៊ីសេរីថានៅតំបន់ព្រំដែនខេត្តបន្ទាយមានជ័យមិនសូវមានពលករឆ្លងដែនច្រើននោះទេលោកបន្តថាពលករដែលថៃចាប់បាននៅតំបន់ព្រំដែនភៀសច្រើនត្រូវបានអាជ្ញាធរថៃបញ្ជូនត្រឡប់មកកម្ពុជាវិញដោយមិនមានការដាក់គុកអ្វីឡើយវាអត់មានមកអត់មានព័ត៌មានចាស់ព្រំធ្វើគាត់នៅនឹងឯកជននៅចាំថាខែមានបងគាត់តាមអំរាស៊ីទៅអានឹងក៏បានទៅខាងព្រំធ្វើក៏បានបងតាមតែគាត់តាក់ទងមកបងបើគេចាប់ភ្លាមគេរុញមកខាងយើងភ្លាមវាអត់ទុកទេវិទ្យុអាស៊ីសេរីមិនអាចតាក់ទងមន្ត្រីកងស៊ុលខ្មែរប្រចាំនៅខេត្តស្រះកែវដើម្បីសូមអត្ថាធិប្បាយបន្ថែមជុំវិញបញ្ហាប៉ូលីសថៃចាប់ពលករខ្មែរដាក់គុកហើយបង្ខំឲ្យបង់ប្រាក់នេះបានទេនៅថ្ងៃទី18ខែវិច្ឆិកាមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត6ខេត្តបន្ទាយមានជ័យលោកស៊ុំច័ន្ទគាសង្កេតឃើញថាសប្តាហ៍ថ្ងៃមានពលករជាច្រើនអ្នកបន្តឆ្លងដែនទៅធ្វើការនៅប្រទេសថៃដោយខុសច្បាប់លោកបន្តទៀតថាការឆ្លងដែននៅក្នុងអំឡុងពេលនេះគឺពលករប្រឈមនឹងគ្រោះថ្នាក់ជាច្រើនដូចជាប្រឈមនឹងឆ្លងជំងឺ COVID-19 ត្រូវអាជ្ញាធរចាប់ដាក់គុកទាហានថៃបាញ់សម្លាប់ពស់ចឹកនិងជន់មីនជាដើមលោកបញ្ជាក់ថាមូលហេតុដែលពលករឆ្លងដែននៅពេលនេះដោយសារតែពួកគាត់មានជីវភាពក្រីក្រហើយអត់ការងារធ្វើនៅក្នុងស្រុកនិងជំពាក់បំណុលធនាគារមូលហេតុអីបើប្រទេសដែលមានជាប្រទេសខ្លាំងជាប្រទេសដែលមានអំណាចអីខ្លាំងហ្នឹងប្រទេសជិតខាងគេអត់ហ៊ានបំពានទៅលើប្រជាពលរដ្ឋរបស់ខ្លួនទេប៉ុន្តែបើសិនជាប្រទេសយើងទន់ខ្សោយអីចឹងអញ្ចឹងប្រទេសជិតខាងតែងតែធ្វើអ្វីបំពានទៅលើប្រជាពលរដ្ឋរបស់ខ្លួនអញ្ចឹងរដ្ឋាភិបាលដែលមានទូតដែលមានអគ្គកុងស៊ុលមានអីហ្នឹងដែលនៅជាប់ព្រំដែនហ្នឹងគួរតែមនីដោះស្រាយអំពីបញ្ហាហ្នឹងរបាយការណ៍អាជ្ញាធរថៃឲ្យដឹងថារយៈពេលមួយសប្តាហ៍នៅដើមខែវិច្ឆិកានេះមានពលករខ្មែរជិត1000នាក់ត្រូវសមត្ថកិច្ចថៃចាប់ខ្លួនក្នុងពេលពួកគេឆ្លងដែនទៅប្រទេសថៃដោយខុសច្បាប់ក្នុងនោះពលករភៀសច្រើនឆ្លងដែនតាមច្រករបៀងព្រំដែននៅក្នុងខេត្តបាត់ដំបងនិងខេត្តបន្ទាយមានជ័យមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត6ខេត្តបន្ទាយមានជ័យលោកស៊ុំច័ន្ទគាអំពាវនាវដល់រដ្ឋាភិបាលកម្ពុជាឲ្យតាក់ទងទៅភៀសគីថៃបើកច្រកព្រំដែននៃប្រទេសទាំងពីរនៅចំណុចណាមួយដើម្បីសម្រួលដល់ពលករខ្មែរចូលទៅធ្វើការនៅប្រទេសថៃនៅក្នុងគ្រាអាសន្ននេះដោយមិនមានការចាប់ខ្លួននិងកាត់បន្ថយការចំណាយរបស់ពលករលោកជឿជាក់ថាប្រសិនបើរដ្ឋាភិបាលនៃប្រទេសទាំងពីរមិនដោះស្រាយបញ្ហាទាំងនេះទេនោះពលករខ្មែរជាច្រើនអ្នកប្រឈមនឹងចាញ់បោកមេខ្ចលនាំឆ្លងដែនទាំងប្រថុយប្រឋានទៅប្រទេសថៃបន្តទៀតជាមិនខាននាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីភិរដ្ឋនី Washington បាទលោកនាងកញ្ញាជាទីមេត្រីលោកនាងកំពុងតាមដានស្រាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីភិរដ្ឋនី Washington សហរដ្ឋអាមេរិកបាទប្រជាជនខ្មែរជិត 18% ឬជិតស្មើនឹង3លាននាក់នៃប្រជាជនសរុបប្រមាណ17លាននាក់នៅទូទាំងប្រទេសកំពុងតែរស់ក្រោមបន្ទាត់ក្រីភិបរិក្របាទនេះបើតាមការកំណត់ខ្សែបន្ទាត់ភិបរិក្រថ្មីនឹងអត្រាភិបរិក្រនៅកម្ពុជាឆ្នាំ2019និងឆ្នាំ2020របស់ក្រសួងផែនការបាទក៏ប៉ុន្តែអង្គការសង្គមស៊ីវិលមិនយល់ស្របចំពោះការរកឃើញនេះទេតើធ្វើយ៉ាងណាដើម្បីឲ្យកម្ពុជាអាចសម្រេចបានគោលដៅអភិវឌ្ឍប្រកបដោយចីរភាពតាមរយៈការរកឃើញនោះបាទសូមលោកនាងរងចាំស្ដាប់
និងទស្សនាកិច្ចពិភាក្សាអំពីរឿងនេះនៅក្នុងនាទីវេទិកាអ្នកស្ដាប់វិទ្យុអស៊ីសេរីនៅរាត្រីថ្ងៃសុក្រទី19ខែវិច្ឆិកាកុំបីខានបាទបើសិនជាលោកនាងមានសំណួរឬមួយក៏ចង់ចូលរួមមតិយោបល់សួរទៅវិក្កាមិនផ្ទាល់របស់យើងសូមលោកនាងដាក់លេខទូរស័ព្ទនៅក្នុងខ្ទង់ comment ដែលកំពុងផ្សាយផ្ទាល់នៅពេលនេះក្រុមការងាររបស់វិទ្យុអស៊ីសេរីនឹងហៅត្រឡប់ទៅលោកអ្នកវិញបាទសូមអរគុណបាទលោកនាងកញ្ញាជាទីមេត្រីចំពោះលោកនាងដែលតាមដានស្ដាប់ការផ្សាយរបស់យើងតាមរយៈវិទ្យុរលកធារកាខ្លីឬ software នោះនៅពេលនេះនឹងមិនលឺយើងខ្ញុំទៀតទេក៏ប៉ុន្តែលោកនាងដែលកំពុងតាមដានស្ដាប់និងទស្សនាការផ្សាយរបស់វិទ្យុអស៊ីសេរីតាមរយៈFacebook និង YouTube នោះនៅតែលើយើងខ្ញុំជាបន្តទៀតហើយនៅក្នុងការផ្សាយជាបន្តទៀតនេះយើងនឹងមានសម្ភាសមួយជាមួយនឹងចៅសង្កាត់អូចាក្រុងបាត់ដំបងគឺកញ្ញាសិនច័ន្ទកញ្ញាសិនច័ន្ទពៅរសិទ្ធដែលជាបេក្ខជនជាប់ឆ្នោតរបស់គណៈបក្សសង្គ្រោះជាតិអំពីការរៀបចំការបោះឆ្នោតជ្រើសរើសក្រុមប្រសាឃុំសង្កាត់នៅពេលខាងមុខនេះដោយមានលោកមួងណារ៉េតជាអ្នកសម្របសម្រួលកិច្ចសម្ភាសនេះបន្តពីខ្ញុំបាទនេះតទៅបាទសូមអញ្ជើញលោកមួងណារ៉េតបាទ